បើ3នាក់ហើយអាចារ្យក្នុងហ្នឹងស្លាប់អស់3នាក់ហើយហើយក្រៅពីហ្នឹងនៅសល់មកខ្វះប៉ុន្តែមានឈឺទៀតហើយប្រសងហ្នឹងសគុតអស់3អង្គដែរមួយអង្គខាងលើសគុត2អង្គទៀតលាចាកលោកលាចាកលោកទៅណាលាចាកលោកគេទៅប្រសងអញ្ចឹងអាចារ្យស្លាប់3លោកសគុត1លាចាកលោក2បងចាំមើលដឹងណាទៀតទេរូបនឹងញោមតាហ្នឹងហើយហើយជប់ស្អែកបានខ្ញុំម្ដងអាមាភិបត្រូវទៅបនគាត់យប់នេះអត់គេអត់និមន្តថ្ងៃហ្នឹងទេប៉ុន្តែបើលោកអាចារ្យលោកយាយលោកតាចុងភៅប្រសងគ្រប់ព្រះអង្គអីហ្នឹងមានឱកាសអាចទៅយប់នេះក៏បានហើយយប់ស្អែកទៀតទៅជាមួយខ្ញុំមនាថ្មភាពក៏បានព្រោះគាត់នឹងជាអ្នកមានឧបការៈមួយកើគាត់នៅដើរបានអីបានហ្នឹងគឺខ្វល់ខ្វាយជាមួយនឹងប្រសងនឹងច្រើនដែរប៉ុន្តែយ៉ាងណាក៏វេទនារស់រហូតមិនងាប់ទេមែនទេខ្ញុំមុខនឹងមុខរបស់គ្នានោះមុខនេះទៀតឯងមុខនឹងគឺស្លាប់ទាំងអស់គ្នាមែនទេញោមណាណាញោមណានៅសួងឆ្ងាយហ៎ឆ្ងាយដែរហ៎ហើយនៅភ្នំពេញឆ្ងាយហ៎ឆ្ងាយដែរអាថ្ងៃទី4ទី3ទី4ហ្នឹងអាត្រូវទៅសួងហ៎ទៅ4 5ថ្ងៃថ្ងៃទី7បានមកវិញហើយទៅហ្នឹងញាតិញោមគាត់ចង់ចូលបន់ឆ្លងឆ្លងសាលារៀនឆ្លងសមាធិចម្រើនបជនប្រគេនព្រះអង្គគ្រូក៏ដូចជាជូនយាយតា200នាក់ហើយពិធីបុណ្យហ្នឹង3យប់4ថ្ងៃជើញញាតិញោមទៅផងណាញោមណាហ្នឹងហើយជើញទៅផងចុងខែហ្នឹងខែថ្ងៃនេះទី1ឯណាចុងខែហ្នឹងគឺថ្ងៃទី27 28 29 30ឆ្លងថ្ងៃ30ហ្នឹងមានប្រសងដល់ទៅ1000អង្គនោះច្រើនណាស់ខ្ញុំតើនិមន្តឆាន់ខ្ញុំបាទបាទបើហ្នឹងថ្ងៃ10រោច11 12 13រោចខែជេសនៅស្រុកអាត្មានោះនៅវត្តវេលោកវ័នហៅត្រពាំងខណាឃុំអង្គតាសោមស្រុកត្រាំកក់ខែតាកែវតោះទេម៉ងតោះម៉ែនេះខ្ញុំដឹងសុខសบายហ៎សុខហ៎សុខអញ្ចឹងមកទេហ៎ណាហ្នឹងហើយទេហ៎កុំឲ្យយូរពេកមិញខ្ញុំចង់ទៅមុនណាមិញចង់ស្មាគាត់ទៅនៅស្ដាប់លោកទេសិនបើហ្នឹងហើយចាប់លោកទេជើញទៅវិញចោះក៏បានដែរមិនបាច់ហូបបាយក៏បានដែរអើប៉ុន្តែបើនៅហូបបាយក៏ល្អដែរមែនទេញោមណាព្រោះញោមគ្នាប៉ុណ្ណឹង50នាក់ថា60នាក់ចុះមែនទេញោមថា50នាក់ចុះហើយគ្នាអាត្មាជាង300នាក់អញ្ចឹងគ្រាន់តែសល់ពីកន្លែងឆាន់នឹងមកវិញហ្នឹងគឺថាអស់ទោះហើយឥឡូវអាត្មាលើកឡើងនៅអត្ថន័យនៃពាក្យថាមនុស្សឲ្យស្ដាប់ញោមស្គាល់មនុស្សអត់ពាក្យថាមនុស្ស
អត្ថន័យអត្ថន័យហ្នឹងហើយអត្ថនិងន័យរបស់មនុស្សមនុស្សសរសេរអសមណស្រៈអូសហើយជើងសមនុស្សស័កឃើញទេញោមហ្នឹងហើយមនុស្សស័កមនុស្សស័កនឹងយើងហៅរាល់ថ្ងៃហ្នឹងហៅមនុស្សហ្នឹងអញ្ចឹងគេមិនមែនហៅមនុស្សស័កទេព្រោះបល័យវាវែងពេកអញ្ចឹងញោមហៅកាត់មនុស្សមនុស្សតើមនុស្សមនុស្សចែកចេញជា2ប្រភេទទៀតមួយមនុស្សមួយទៀតមនុស្សនេះវាមាន2អញ្ចឹងទៀតណាញោមតើអីដឹកគុណដឹកគុណគ្រប់អង្គមនុស្សហើយមនុស្សមនុស្សហើយមនុស្សមនុស្សហេចាស់ញោមមនុស្សហើយមនុស្សមនុស្សហើយមនុស្សមនុស្សបាទចឹងអត់មានមនុស្សទេអងកូនសះលោកមនុស្សហើយមនុស្សមនុស្សក៏ដែរចឹងបានន័យថាអត់មានមនុស្សទេសើមនុស្សចាំមិនបានទៅជាវាមានអាមនុស្សផងវាមានអាមនុស្សផងមិនអីចឹងអញ្ញាអញ្ញាច្រើនម្លេះថាមនុស្សមនុស្សហ្នឹងមនុស្សខូចម្នាក់ធៀបនឹងអ៊ីសាបច័យបកែរចណែនបកែតរុកគួនបកែតរិះគុណបកែតអេកអូចបកែតធ្វើអាក្រក់បកែតធ្វើអំពើមិនស្អាតអាហ្នឹងថាមនុស្សយកលែងញោមញោមយកលែងនឹងហៅមនុស្សឲ្យតែចណែនឲ្យតែឈ្នាននេះឲ្យតែក្រើក្រោតអេកអូចអេកច្រើនហ្នឹងអាហ្នឹងមនុស្សហើយតើចឹងហើយបានញោមញោមខ្លះគាត់ស្ដីគាត់ប្រដៅគាត់និយាយគាត់ថាអើយមនុស្សឥឡូវបបាក់ណាណោមិនដូចមនុស្សកាលមុនសោះគាត់ថាចឹងថាចឹងខុសហ្នឹងញោមបើវាខូចវាអន់វាកាចវាមិនល្អអីយើងថាអញ្ចឹងថាមនុស្សឥឡូវបបាក់មែនអត់ដូចមនុស្សកាលមុនសោះឃើញទេញោមអាហ្នឹងមិនត្រូវមែនទេញោមណាចឹងពាក្យថាមនុស្សមាន3អត្ថន័យទី1មនុស្សឧស្សាវឧស្សន្តោអាសាតិមនុស្សោជនអ្នកមានចិត្តខ្ពស់ឈ្មោះថាមនុស្សអាហ្នឹងន័យ1ចិត្តខ្ពស់មនុស្សហ្នឹងណាញោមទី2ហេតាហេតੰមនតិជានីតៃតិវាមនុស្សោបានន័យថាអ្នកណាសត្វណាដែលដឹងហេតុជាប្រយោជន៍ហេតុដែលមិនមែនជាប្រយោជន៍លោកឲ្យឈ្មោះថាមនុស្សនឹងពីរពីរអញពីរឲ្យមួយមិញពីរអពីរហើយអនឹងពីរហើយទី3មនុស្សណូអបច្ឆន្តិវាមនុស្សោជនអ្នកកើតក្នុងពួករបស់មនុស្សហៅថាមនុស្ស3ហើយ3ហើយ3ហើយអត់មាន4ទៀតទេអត់មានទេមាន3ហ្នឹងអញ្ចឹងឥឡូវទី1អ្នកមានចិត្តខ្ពស់ឈ្មោះថាមនុស្ស
បើចិត្តទៀបទៀបអត់មនុស្សហើយណាបែរទេខ្ញុំណាចិត្តទៀបទៀបមនុស្សចិត្តខ្ពស់ខ្ពស់មនុស្សមែនទេខ្ញុំអ្នកដែលមានចិត្តខ្ពស់ហ្នឹងអ្នកមានធម្មសញ្ញាបើនិយាយឲ្យចំទៅយើងហើយសត្វដែលរិឆានមិនខុសគ្នាប្រមាណទេណាខ្ញុំកាមសញ្ញាអាហារសញ្ញាស្អីទៀតជីវិតសញ្ញា3ហ្នឹងមានដូចគ្នាហ្នឹងតែវាមនុស្សហ្នឹងវាលឹះអាសត្វឯរឆានបន្តិចត្រង់ថាមានធម្មសញ្ញាឃើញទេញោមមានអាណងតាកុំអីហ៎ដូចគ្នាហ្នឹងមែនទេញោមដូចមិនដេចគេហៅថាធម្មសញ្ញាសញ្ញាសម្គាល់របស់សត្វប្រភេទហ្នឹងគឺជាអ្នកមានចិត្តខ្ពស់ហ្នឹងឯងគេហៅថាធម្មសញ្ញាចិត្តខ្ពស់ហ่ะបើចិត្តត្រូវមកទៀបទៀបដូចដេរិឆានដូចសត្វជើង4ចតុបាទសត្វទ្វេបាទសត្វអត់ជើងសត្វស្លាបសត្វហោះសត្វហើរសត្វដើរដីសត្វលូនក្រោមទឹកសត្វលូនក្នុងដីបើសិនអត់មានតែធម្មសញ្ញាដូចគ្នាតើដូចគ្នាហ្នឹងណាញោមចឹងនៅក្នុងចំណោមហ្នឹងយើងសត្វដែរប៉ុន្តែសត្វយើងគេហៅថាសត្វមានធម្មសញ្ញាមានចិត្តខ្ពស់មែនទេញោមណាធម្មសញ្ញាគឺចំណុចសម្គាល់អ្នកប្រព្រឹត្តអំពើល្អឬមិនល្អហ្នឹងនៅជាមួយធម្មសញ្ញាយល់ហេតុយល់ផលដឹងអាក្រក់ដឹងល្អអាហ្នឹងគេហៅថាមនុស្សដែលមានចិត្តខ្ពស់ហើយបើមិនយល់អញ្ចឹងទេមានអីខុសពីសត្វដេរិឆានមែនទេញោមណាណាញោមណាតើសត្វដេរិឆានវានិយាយឲ្យចំទៅវាអត់ស្គាល់មេអត់ស្គាល់បាវាទេមែនទេញោមកូនស្គាល់ម៉ែស្គាល់ឪមានអីខុសពីកូនឆ្កែមានអីខុសពីកូនជ្រូកមានអីខុសពីកូនទាកូនមាន់បើកូនស្គាល់មេស្គាល់បាអាហ្នឹងវាកូនមនុស្សហើយបើកូនស្គាល់មេស្គាល់បាវាមិនដូចតែកូនសត្វអញ្ចឹងព្រោះវាអត់ធម្មសញ្ញាហើយកូនសត្វញោមមើលតាំងពីញោមដែលកើតមកចិញ្ចឹមគោតឡំចិញ្ចឹមគោកូនគោដែលគេដែលមេគោបកើតមកមិនមេគោប្របើកដោះកូនគោណាស់ញោមណាស់មិនមិនកណាលឺតិចមកណាញោមណោះលឺចឹងតិចមកតិចគេថាអាត្មាតិចម្នាក់ឯងអត់មានអ្នកអង្គុយស្ដាប់ទៅអាឧទាហរណ៍ថាមេគោបបើដោះកូនគោចិត្តតើកូនគោនោះទៅពេញរូបពេញរៀនវាដែលយកស្មៅអីឲ្យមេគោណាអត់ទេហេសុយជុលមេឯងទៀតមែនទេញោមឆ្កែម្ដងនិយាយឆ្កែម្ដងញោមស្គាល់ឆ្កែដែរហ្នឹងហើយតឆ្កែគេថាបើកើតមនុស្សសុំឲ្យមកកើតជាខ្មែរតែបើសិនជាកើតឆ្កែឲ្យទៅកើតនៅស្រុកបារាំងអាត្មាលើកគេនិយាយញោមត្រូវមែនកើតឆ្កែស្រុកខ្មែរអពាប់អត់រួចខ្លួនម៉ាក់តែឯងរត់ហ្មងតែឆ្កែស្រុកគេ
ដូចមនុស្សចឹងគេអញ្ចឹងគេចាក់ឆ្នាំគេអីអូអត់ទោះហើយមែនទេខ្ញុំហ្នឹងបើឥឡូវនិយាយរឿងធម៌វិញឧទាហរណ៍ឆ្កែពេលដែលវាកើតកូនវារក្សាកូនវាណាខ្ញុំឆ្កែដែលកើតគឺឆ្កែកូនហ្នឹងមកតែដល់កូនឆ្កែហ្នឹងវាធំឡើងមានថ្ងៃខ្លះឆ្អឹងតែមកដុំសោះវាខំមេរបស់វាហ្នឹងអត់មានបានស៊ីទេហ្នឹងហ่ะគេហៅថាកូនហ្នឹងមិនមែនកូនមនុស្សគេហៅកូនឆ្កែមែនទេខ្ញុំណាចាក់ដល់ទៅពេលអាកូនមនុស្សវាឆ្លោះមេម៉ែវាឪវាអញ្ចឹងដែរវាខំគ្នាវាអត់និយាយរហូតអញ្ចឹងដែរអាហ្នឹងវាមិនមែនកូនមនុស្សគេហៅកូនឆ្កែដូចគ្នាហ្នឹងមែនទេខ្ញុំហ្នឹងកុំថាថ្លៃនិយាយខូចអត់មកបញ្យល់ពាក្យមនុស្សហ្នឹងអត់បានសិនដើម្បីឲ្យយល់អ្វីទៅជាមនុស្សនោះអញ្ចឹងអ្នកដែលយល់អ្នកដែលដឹងអ្នកដែលដឹងអ្នកដែលស្គាល់ដោយធម្មសញ្ញាហៅថាមនុស្សហើយបើអត់តែអានឹងមួយកម្មសញ្ញាមានដូចគ្នាអាហារសញ្ញាមានអាហារហូបដូចគ្នាហ្នឹងគោអាហារគោកបីអាហារកបីឆ្កែអាហារឆ្កែឆ្មាអាហារឆ្មាហ្នឹងហើយយើងអាហារយើងហើយជីវិតសញ្ញាជីវិតរស់នៅមានដូចគ្នាហ្នឹងដកដង្ហើមចេញចូលដូចគ្នាព្រោះវាលើសតែមួយធម្មសញ្ញានេះវាលើសតែមួយអាហ្នឹងគឺអ្នកមានចិត្តខ្ពស់ខ្ពស់ណាស់ពោះគឺចិត្តខ្ពស់ត្រង់ថាយល់គុណយល់តោយល់អាក្រក់យល់ល្អយល់សហើយខ្មៅខ្លាចបាបខ្មាស់បាបស្រឡាញ់បន់ពេញចិត្តបន់ហើយរីករាយជាមួយអំពើល្អអាហ្នឹងហើយគេហៅថាមនុស្សណាញោមណាយល់យល់យល់ហ่ะហើយបើមិនយល់ទេបើមិនមានអាហ្នឹងទេហៅមនុស្សកំហៅដេរឆានកៃលោកឯស្អប់កៃលោកឯខឹងណាហើយបើហៅត្រឹមហ្នឹងបានណាហៅថាមនុស្សអីមនុស្សនេះដល់កមកអាហ្នឹងតែប៉ុណ្ណឹងវាស្មើនឹងស្ដីឲ្យបាត់ទៅហើយមែនទេញោមណាណាញោមណាហើយណាគេបរៀនលោកកាកដាប្រាប់មកចឹងហើយគេស្អប់ស្អប់អាត្មាមកកុំឲ្យស្អប់ញោមបើណាណាមួយទៀតចំណុចទី2អ្នកដែលដឹងប្រយោជន៍ឬមិនប្រយោជន៍ក៏ឈ្មោះថាមនុស្សដឹងហេតុគួរហេតុមិនគួរដឹងកន្លែងមានប្រយោជន៍ឬកន្លែងអត់ប្រយោជន៍ហៅថាមនុស្សឥឡូវយើងនិយាយពីអត់ប្រយោជន៍ក៏យើងដឹងដែរខ្ញុំដឹងហើយរឿងអត់ប្រយោជន៍អីចឹងយល់ហ្នឹងមែនទេខ្ញុំណោះរឿងអត់ប្រយោជន៍ច្រើនណាស់មួយថ្ងៃមួយថ្ងៃដកដង្ហើមអត់ប្រយោជន៍ច្រើនណាច្រើនណាច្រើនហើយញាតិញោមដឹងណាដឹងហើយរឿងមានប្រយោជន៍ក៏តែច្រើនដូចថ្ងៃហ្នឹងឥឡូវមកហ្នឹងមកកន្លែងមានប្រយោជន៍តិចឆ្លៀតបានប្រគេននិហានប្រសងហើយស្ដាប់ធម៌អប់រំចិត្តបើត្រឹមនៅមកប្រគេននិហានហើយត្រឡប់ទៅវិញមានចេះស្អីអត់ផងគ្មានដឹងមនុស្សណាអត់ដឹងរឿងមនុស្សណាញោមត្រពាំងលៀនមិញផងទៅណាកងអាត្មាគាត់ញោមដាប់លោកទេសិនក៏មិនដឹងមនុស្សណាតែបាត់ហ្នឹងអឺអញ្ចឹងដល់មកប្រធានចង្ហាន់ហើយបានស្ដាប់ធម៌ខ្លះហើយត្រឡប់ទៅវិញយល់ពីមនុស្សនិងមនុស្សអត់ទៅហើយមែនទេញោមណាហើយបើគាត់មកប្រគេនចង្ហាន់ហើយប្រគេនហើយត្រឡប់ទៅវិញប្រគេនហើយត្រឡប់ទៅវិញលោកឆាន់អស់ទៅសល់បាយខ្លះហូបទៅហូបហើយអស់ទៅអស់ហើយហូបហើយអស់ទៅតែប៉ុណ្ណឹងឯងអត់មានឃើញបានអីផងណាមែនទេញោមអញ្ចឹងត្រូវការស្ដាប់សិនដើម្បីឲ្យមានបញ្ញាមួយយល់ដឹងមួយក្នុងការបដិបត្តិក្នុងពុទ្ធសាសនានេះអញ្ចឹងកន្លែងប្រយោជន៍កន្លែងអត់ប្រយោជន៍កន្លែងដែលមានប្រយោជន៍
មិនកុំឲ្យគេក្រោតជាមួយយើងកុំឲ្យគេរងទុក្ខដោយសារយើងកុំឲ្យគេក្តៅក្រហាយដោយសារយើងកុំឲ្យគេកើតទុក្ខតោមនិញដោយសារតែយើងឈ្មោះថាយើងនេះកំពុងតែដើរទួធ្វើអំពើដែលមានប្រយោជន៍បាត់ទៅហើយឃើញទេខ្ញុំមែនខ្ញុំសំបីយកចង្ហាន់មកប្រគេនលោកប៉ុណ្ណឹងប្រយោជន៍របស់ញាតិខ្ញុំមានបាត់ទៅហើយណាខ្ញុំណាយកបន់មួយផងហើយយកមកប្រគេនចង្ហាន់ព្រះសង្ឃនឹងផងឃើញទេបានលោកឆាន់ផងហើយយើងនឹងក៏មួយខែ30ថ្ងៃបើនៅតែផ្ទះថ្មនេះក៏អត់បានធ្វើបន់នេះដែរតាមមើលទៅញុកអញ្ញាញុកអញាវហ្នឹងមែនទេខ្ញុំណាថ្ងៃត្រង់ចឹងផងអានេះផងអានោះផងជ្រូកផងគោផងសត្វផងមែនទេខ្ញុំចឹងថ្ងៃនេះដកឃ្លាមួយខែដកមកបានមួយថ្ងៃមើលទៅធ្វើឲ្យចិត្តហ្នឹងវាស្រឡះហើយសម្រាកអាចិត្តអញ្ញាអញ្ញៃហ្នឹងយកអាចិត្តដែលភ្លឺថ្លាស្រស់បំរុងយកមកទទួលយកនៅបន់លើឯញោមហៀងដូចធូតិចធូមកហ្នឹងធូមែនឯញោមណាធូហើយក្បាលចឹងដែរបើថាឆានហើយក្បាលទៅកត់ទៅអត់មានឃើញបានអីផងអត់មានបានអីផងឆានហើយទៅកត់សួរលោកឆានឯនោះហើយហើយឡើងទៅកត់អោះម៉ោង1ម៉ោង2ចូលបន្ទប់ទឹកខ្លះទៅទំលាយចេញវិញខ្លះអត់មានបានអីក្បាលក៏ទៅកត់អត់មានបានអីតែដល់អាឆានហើយស្មាមកទេឲ្យញោមស្ដាប់ញោមបានស្ដាប់ផ្ោះស្មាបានទេអើបានបងអស់គ្នាហើយដល់ពេលស្មាបានទេញោមអញ្ជើញមកបានស្ដាប់ញោមនៅក្នុងពេកនេះគាត់ក៏បានស្ដាប់ពីអ្វីដែលញោមខំអញ្ជើញមកអ្នកដែលបានទេដែលសាយអ្នកអញ្ជើញមកដល់អ្នកនិមន្តអញ្ចឹងអ្នកដែលនៅក្នុងពេកនេះមើលប្រហែលនេះ100ជាង7200អីអញ្ចឹងឡើងចុះហ្នឹងអញ្ចឹងគាត់នៅក្នុងហ្នឹងបានបត់តែសាយញោមអ្នកមន្តបានទេពួកគាត់បានស្ដាប់បើអត់មានអ្នកមន្តទេស្មោះអត់ទេអញ្ចឹងគាត់នៅក្នុងនេះអត់បានស្ដាប់អញ្ចឹងចែកបន់របស់គ្នាមែនទេញោមណាអញ្ចឹងហៅប្រយោជន៍អាហ្នឹងហៅប្រយោជន៍ណាចាំមើលថ្ងៃមានពេលទំនេរស្មោះទេរឿងប្រយោជន៍ណាស្ដាប់បន្តិចតែលើរវល់ហើយគាត់តាម20នាទីហើយលេងលើបន្តិចហើយ22នាទីបាត់ហើយណាអូប៉ុន្តែកាត់ចោលដល់6នាទីមុនយើងក៏និយាយរកអាហ្នឹងនិយាយអត់យោជន៍មែនទេញោមណាចាប់ពីអតិថិមកគឺនិយាយយកមកទី3សត្វដែលកើតក្នុងពួកមនុស្សហៅថាមនុស្សណាបើកើតចំពួកមនុស្សហ្នឹងមិនមនុស្សមែនទេញោមឥឡូវញោមកើតចំពួកមនុស្សហ៎ចំមនុស្សហ៎ចំហ៎ម៉ែឪមនុស្សហ៎ម៉ែឪមនុស្សយើងមនុស្សមែនទេញោមចំមនុស្សហ៎សរុបមកវិញពាក្យថាមនុស្សនេះគឺជាអ្នកមានចិត្តខ្ពស់ប្រកបដោយអត្តន័យនៃប្រយោជន៍ដឹងប្រយោជន៍និងដឹងកលែងដែលមិនមែនជាប្រយោជន៍ណាញោមណាណាញោមណាហើយបើអាកលែងប្រយោជន៍ក៏មិនដឹងអាមិនប្រយោជន៍ក៏មិនដឹងអាខ្ពស់ក៏មិនដឹងអាទាបក៏មិនដឹងអានឹងមិនមែនមនុស្សទេមនុស្សណាញោមណាអញ្ចឹងអាត្មាឲ្យញោមឥឡូវហ្នឹងពុំរៀនធ្វើខ្លួនឲ្យជាមនុស្សពេញលក្ខណៈជាមនុស្សប៉ុន្តែមនុស្សនឹងមិនមានប្រភេទមនុស្សទៀតណាតើទៅ5ប្រភេទឯណោះមិនដឹងនៅក្នុងលំដាប់មួយណាទេចាំអាត្មារាប់ឲ្យស្ដាប់ទី1មនុស្សនេរយិកោហូបរៀងមនុស្សអញ្ចឹងប៉ិនចិត្តកំណត់អីនរោចឯណោះទៅចេះឃើញទេខ្ញុំ
ទី2មនុស្សសពេតោមុខមាត់មនុស្សប៉ុណ្ណាអេរយ៉ាងរយៀតដូចប្រែចឹងឃើញណាទី3មនុស្សសតិរឆានោមុខមាត់មនុស្សប៉ុណ្ណារូបរាងចិត្តគំនិតអីហ្នឹងគឺថាដូចសតិរឆានចឹងទី4មនុស្សសអីហ្នឹងមនុស្សសោមនុស្សសមនុស្សសោហ្នឹងមនុស្សមានចិត្តខ្ពស់មែនទេទី5មនុស្សសទេវោមនុស្សដែរប៉ុន្តែចិត្តគេជាទេវតាអ្នកវាមានចែកចឹងទៀតប៉ុណ្ដឹងយើងនៅអាមួយណាញោមណាញោមណោណាញោមណោណាញោមណោដឹងនៅអាមួយណាឥឡូវចង់ដឹងអាមួយណាច្បាស់មកប្រាប់ទៀតចាំមើលមនុស្សសាសនេរយិកោមនុស្សប៉ុន្តែចិត្តគំនិតដូចសត្វនរោធរអីដែលនាំឲ្យទៅកើតនរោធរដែលនាំឲ្យទៅកើតនរោគឺតោសៈឃើញណាញោមតោសៈតោសៈនេះខ្លាំងកម្លាំងក្រៃលែងបើទុកឲ្យវែងគ្មានអ្វីខ្លាំងដូចអញ្ចឹងតោសៈនេះធ្វើឲ្យសត្វលោកទៅកើតនរោអញ្ចឹងមនុស្សណាសតថ្ងៃនេះខឹងច្រើនអានឹងមនុស្សនរោហើយស្រួលមើលហ៎ស្រួលហ៎ស្រួលហើយឲ្យតែខឹងខ្លាំងញុកអញ្ញាអមងអមាំងលោកក៏ជេមស្គាល់លោកម៉ែក៏ជេមស្គាល់ម៉ែយាយក៏ជេមស្គាល់យាយតាក៏ជេមស្គាល់តាមងអមាំងឲ្យញុកអញ្ញាអានឹងមនុស្សសនេរយិកោមនុស្សតែចិត្តកំណត់នឹងជានរោចារ៉េះញាតិញោមមនុស្សសាពេតោលោភៈលោភោធម្មានំបរិបន្ធោលោភៈនេះធ្វើឲ្យអន្តរាយកុសលធម៌លោភៈនាំសត្វឲ្យទៅកើតប្រែលោភខ្លាំងប្រែលើកនេះញោមអញ្ចឹងមនុស្សណាលោភខ្លាំងគ្មានពេលកំណត់គ្មានពេលវេលាណាច្បាស់លាស់គិតទៅពីចំបានគិតទៅពីបបមូលគិតទៅពីប្រមូលញុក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 អាហ្នឹងមនុស្សប្រែតគេហៅថាទៅខ្លះទៅអីអត់ទៅទៅខាតប្រមូលញុកប្រមូលញុកហ្នឹងមនុស្សប្រែតស្រួលមើលទេស្រួលទេស្រួលមនុស្សសាតេរឆាណោមោហៈមោហៈនាំឲ្យទៅកើតសតិរិឆាវាច្រើនម្វែងមោហៈហ្នឹងណាញោមឲ្យទៅកើតទេឆាច្រើនម្វែងអត់ស្គាល់ម៉ែស្គាល់ឪទេម្វែងណាញោមម្វែងអញ្ចឹងមនុស្សទេរិឆាស្រួលទេមនុស្សណាម្វែងប្រកបដោយមោហៈអាហ្នឹងមនុស្សហ្នឹងគឺទេរិឆាហើយអត់ស្គាល់ម៉ែស្គាល់ឪទេពេលខ្វះហ្នឹងអាឪមិនលោកកូនណាតាមលោកចៅអីចឹងណាញោមមែនទេញោមណាអពមវិញបាទដឹងអាណាចៅអាណាកូនឯងហ្នឹងហើយពេលខ្លះទៅអាកូនភាសាកូនបកកើតហ្នឹងឡំគ្នាទៅវិញទៅមកញុកអញ្ញានេះនោះទៅក៏អាហ្នឹងហើយគេហៅថាមនុស្សសាតេរិឆាណោមែនទេញោមចាស់និយាយថាអត់ស្គាល់ដបោកវាអត់ស្គាល់ទួលអាហ្នឹងអាទួលក៏មិនស្គាល់ដបោកក៏មិនស្គាល់អញ្ចឹងមកគេហៅមោកអត់ស្គាល់ដបោកអត់ស្គាល់ទួលតែបើមនុស្សសាក់មនុស្សសោស្រួលមើលឯងស្រួលមើលឯងញោមមាននៅខ្លួនស្អាតអត្តសទ្ធិមានបរៈសទ្ធិមានកតញ្ញូហើយមានសង្ឃហធហ្នឹងមនុស្ស
ស្រួលមើលមនុស្សស្អាតមនុស្សសោស្រួលមើលស្អាតខ្លួនឯងហើយស្អាតឲ្យអ្នកដទៃស្អាតហើយជាមនុស្សដឹងគុណលហោជាមនុស្សចេះសង្គ្រោះស្រួលតែអាហ្នឹងធម៌មនុស្សតែមែនទេញោមណាហ្នឹងដឹងហ៎មើលទៅដឹងហ៎មនុស្សសតេវោគេមានធម៌របស់ទេវតាហ្នឹងញាតិញោមទេវតាសទ្ធាសីលៈចក្យសតតបញ្ញាមានសទ្ធាមានសិលមានចក្យមានសតតមានបញ្ញាមនុស្សដែលបានទៀនទៅទេទេវតាហ្មងគាត់ហ្នឹងងាប់ទៅទេវតាប្រុសណាស់ញោមណាទៀនហ្មងងាប់ប្រុសហ្មងទេវតាហើយធម៌មុននេះងាប់ទៅប្រុសមនុស្សវិញហ្មងមនុស្សហើយណែបាអំវេងអាតោសៈអាមោហៈអាលោភៈអ្មេចណាងាប់ទៅនរកងាប់ទៅប្រេតងាប់ទៅដែលឆានហ្មងអញ្ចឹងសូមឲ្យញាតិញោមរក្សាធម៌របស់មនុស្សនិងរក្សាធម៌របស់ទេវតាបន្តទៅទៀតសូមបាទនមោទនីចប់ប៉ុណ្ណឹងញោមបាទខុសឆ្គងអីយ៉ាងណាសូមអភ័យទោសប្រគេនបណ្ឌិតសាលគុណចាស់គ្រប់ព្រះអង្គជូនបណ្ឌិតសាលញាតិញោមបាទសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមបាទនមោទនី